តម្លៃផែប៉ុន្មានបងនេះ នេះ70000ដុល្លារ 70000អាខ្មៅ បាទបាទ ចាស់ស 250,000ដុល្លារ 250,000ជុំអានេះប្រភេទគោសាច់ឬក៏គោបា សាច់បាទគោសាច់ គោសាច់ បាទគោប្រមាណឈាម100 អូ នេះទិញថ្លៃពីប្រទេសអាមេរិកមក អូអានេះយើងយកមកប្រកាត់ពូជនៅស្រុកយើងមក បាទបងបាទ250,000ដុល្លារ 250,000ដុល្លារអានេះបើគិតជាសាច់វាសាច់វាគិតមួយខាំមួយខាំមិនយោ សាច់វាយើងលក់ stand by គេថាតាមប្រភេទសាច់ដែរបងសាច់ចន្លោះអីទៅ25ដុល្លារឬក៏30ដុល្លារអញ្ចឹងទៅបាទសាច់ធម្មតាសាច់កំលើអញ្ចឹងទៅ15 18អញ្ចឹងទៅ អានេះគិតជាខាំឬគិតជាគីឡូ ជាគីឡូ គិតជាគីឡូអូ ហើយពូវានេះឈាមសុទ្ធគឺធន់នឹងអាកាសធាតុបកាស៊ីបាទឲ្យកូនអីចឹងណាបាទ ក៏គោមួយផ្ទះពីរបីល្វែងហ៎ បាទកូននេះមិនមែនយើងទិញសុំទិញគេបានទេកូននេះកាត់ទៅអាមេរិកយើងទិញថ្លៃវាមកហ្នឹងហើយអ្នកមានគេមកទិញថ្លៃទៅមក អូ ដល់ពេលយើងទិញបានតែទិញបានតែថ្លៃ បាទបាទបាទអរគុណបងបាទបងប្អូនណា70000ជាង250,000ជាងបាទគូពណ៌សនេះRange Rover បាទតម្លៃមក2 3បាទផ្ទះល្វែងទង100,000អីទិញផ្ទះបានទេបងប្អូនអូស្អាតណាស់បងប្អូនត្រូវការមកមើលគោមើលហើយសា250,000 200,000 ខ្ញុំច្រាញ់ហ្នឹងប៉ុន្តែ